មន្ត្រីកជបយកចិត្តទុកដាក់ដើម្បីឲ្យមានភាពច្បាស់លាស់សម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នៅសាលប្រជុំសាលាខេត្តកំពង់ឆ្នាំងលោកអមសុភាអភិបាលរងខេត្តកំពង់ឆ្នាំងលោកសាក់សវណ្ណអគ្គនាយករងនៃអគ្គនាយកដ្ឋានអប់រំព័ត៌មាននិងទំនាក់ទំនងសាធារណៈគណៈកម្មការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកជបបានអញ្ជើញជាអធិបតីក្នុងកម្មវិធីបើកវគ្គបណ្ដុះបណ្ដាលជូនដល់សមាជិកគណៈកម្មការខេត្តរៀបចំការបោះឆ្នោតមន្ត្រីលេខាធិការតំណាងគណៈបកនយោបាយឈរឈ្មោះបោះឆ្នោតតំណាងសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលតំណាងមន្ទីរនិងអាជ្ញាធរពាក់ព័ន្ធជាច្រើនអ្នកផងដែរលោកសាក់សវណ្ណបានមានប្រសាសន៍ថាលទ្ធផលនៃអង្គសន្និបាតបូកសរុបការងារបោះឆ្នោតកន្លងទៅនេះបានបញ្ជានិងនីតិវិធីដែលកជបប្រើប្រាស់ជាមូលដ្ឋានក្នុងការប្រតិបត្តិការងារបច្ចេកទេសសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023នេះមិនមែនកជបសម្រេចដោយអតនោម័តដាក់ឲ្យប្រើដោយឯកតោភាគីនោះទេពលគឺមានការចូលរួមផ្ដល់មតិយោបល់អនុសាសន៍និងមានការជជែកពិគ្រោះយោបល់ពីគ្រប់ភាគីពាក់ព័ន្ធដោយបើកចំហនិងប្រកបដោយតម្លាភាពជាពិសេសភាគីគណៈបកនយោបាយតែម្ដងដែលជាតួអង្គសំខាន់ក្នុងការចូលរួមប្រកួតប្រជែងក្នុងការបោះឆ្នោតនេះការងារសំខាន់សំខាន់នៅក្នុងដំណាក់កាលនៃការបោះឆ្នោតការរាល់សម្លឹកឆ្នោតនិងប្រកាសលទ្ធផលនៃការបោះឆ្នោតរួមមានរៀបចំគ្រប់គ្រងនិងការប្រព្រឹត្តទៅនៃការបោះឆ្នោតបិទការបោះឆ្នោតការរាប់សញ្ញាឆ្នោតប្រមូលនិងប្រកល់ទទួលសម្ភារៈបោះឆ្នោតនីតិវិធីនៃការដាក់ទទួលនិងដោះស្រាយដោយពាក្យបណ្ដឹងគណៈកម្មាធិការឃុំសង្កាត់រៀបចំការបោះឆ្នោតលោកអមសុភាបានណែនាំដល់មន្ត្រីកជបដែលជាសិក្ខាកាមក្នុងវគ្គបណ្ដុះបណ្ដាលនេះឲ្យបានយកចិត្តទុកដាក់ចំពោះការបង្ហាត់បង្ហាញរបស់គ្រូឧទ្ទេសនិងស្វែងយល់បន្ថែមឲ្យបានច្បាស់លាស់អំពីច្បាប់បទបញ្ជានីតិវិធីសម្រាប់ការបោះឆ្នោតនិងបទបញ្ញត្តិនៃលិខិតបទដ្ឋានគតិយុត្តផ្សេងៗពាក់ព័ន្ធនឹងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនិងរបៀបប្រើប្រាស់កម្មវិធីថ្មីៗដែលកជបបានធ្វើបច្ចុប្បន្នភាពដែលកម្មវិធីសំខាន់ៗមានដូចជាកម្មវិធីចេញឯកសារបញ្ជាក់អត្តសញ្ញាណបម្រើឲ្យការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023និងកម្មវិធីគ្រប់គ្រងសំណុំរឿងនិងរបាយការណ៍ពាក់ព័ន្ធពាក្យបណ្ដឹងព្រមទាំងការប្រើប្រាស់កម្មវិធីត្រួតពិនិត្យផ្ទៀងផ្ទាត់និងបូកសរុបលទ្ធផលបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023នេះលោកអភិបាលរងខេត្តបានបញ្ជាក់ថាវគ្គបណ្ដុះបណ្ដាលជូនដល់មន្ត្រីកជបស្ដីពីការបោះឆ្នោតការរាប់សញ្ញាឆ្នោតនិងការប្រកាសលទ្ធផលនៃការបោះឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023នេះមន្ត្រីកជបត្រូវយកចិត្តទុកដាក់ដើម្បីឲ្យមានចំណេះដឹងកាន់តែមានភាពជាក់លាក់និងច្បាស់លាស់